លូវធ្វើដំណើរទៅកាន់បឹងយក្សឡោមចេញពីថ្នល់ជាតិមកតែ1គីឡូកន្លះហើយណាបងប្អូនគឺដល់បឹងយក្សឡោមមកខ្ញុំធ្លាប់តែគិតថាអូបឹងយក្សឡោមប្រហែលជានៅកណ្ដាលព្រៃឆ្ងាយពីផ្លូវជាតិអីអញ្ចឹងណាបងប្អូនការពិតនៅចិត្តនឹងផ្លូវជាតិមែនទែនហ្មងហើយសំខាន់មានចម្ងាយតែ4គីឡូម៉ែត្រពីក្រុងបានឡុងឯណាបងប្អូនបើសិនជាខ្ញុំបាននៅរតនគិរីខ្ញុំដឹងទៅទលេងញឹកមែនទែនហ្មង វ៉ាវបងប្អូនធំខ្លាំងណាស់ស្អាត ដូចបងប្អូនដឹងស្រាប់អញ្ចឹងចម្ងាយ4 5គីឡូពីក្រុងបងប្អូនយើងជិះមកតាមមួយផ្លែតយើងបានមកដល់រង្វង់មូលដែលមានរូបចម្លាក់ឲ្យបងប្អូនជនជាតិដើមភាគតិចហើយក៏ឃើញមានចម្ងាយដែលគេប្រាប់យើងថាអូចូលតាមផ្លូវនៅ1500ម៉ែត្រទេគឺដល់បឹងយក្សឡោមហើយបងប្អូនអញ្ចឹងហើយយើងជិះគឺអត់មានបារម្ភអីទេដោយសារតែវាចិត្តទៅហើយមានដើមឈើមានផ្ទះអ្នកភូមិមានអីមើលទៅស្រស់ស្រាយមែនទែនហើយសម្រាប់សភាពផ្លូវវិញគឺថាជិះបានទាំងម៉ូតូទាំងឡានគ្រប់ប្រភេទហ្មងបងប្អូនយើងអាចចូលទៅបានទាំងអស់ហើយនិយាយពីថាមានផ្ទះគេមួយអញ្ចឹងមើលទៅនិយាយពីទំនងបងប្អូនផ្លូវរបៀបនេះហ៎បងប្អូនបើសិនជាយើងបានជិះម៉ូតូដើរលេងមិនដឹងថាស្រស់ស្រាយមិនទេបងប្អូនអើយដោយសារតែបានស្រូបបរិយាកាសដែលបរិសុទ្ធពីដើមឈើអីអញ្ចឹងណាបងប្អូនហើយជិះតែមួយផ្លែតយើងបានមកដល់នេះគឺខ្លោងទ្វារដែលគេដាក់ប៉ាយថាតំបន់ប្រើប្រាស់ច្រើនយ៉ាងបឹងយក្សឡោមបងប្អូនហើយគេមានដាក់រូបបឹងយក្សឡោមនៅលើនឹងមួយអញ្ចឹងណាហើយយើងជិះចូលមកខាងក្នុងនេះគេមានដាក់តម្រៀបទង់ជាតិនៃប្រជាណាចក្រកម្ពុជាយើងអញ្ចឹងទៅហើយមកដល់ខាងក្នុងនេះគឺគេគិតប្រាក់ទៅតាមបងប្អូនមើលឃើញក្នុងនឹងអញ្ចឹងណាតម្លៃឡានតម្លៃម៉ូតូអីចឹងទៅគ្រាន់តែចូលមកដល់ខាងក្នុងនឹងគឺមានបងប្អូនយើងគាត់លក់ស្រារបៀបនេះច្រើនមែនទែនបងប្អូនរបៀបថាជាស្រាដាក់កឡរបៀបហ្នឹងហើយមានអង្កាមនៅខាងលើបងប្អូនហើយចំពោះតម្លៃវិញ2គីឡហ្នឹងគឺ25,000រៀលហើយ1គីឡគឺ15,000រៀលបងប្អូនគាត់ថា discount នៃមិននោះនៅបឹងយក្សឡោមមកបងប្អូនស្រាអង្កាមហ្នឹងគឺថាល្បីហ្មងប៉ុន្តែសោកស្ដាយដែលខ្ញុំទៅគឺបានភ្លក់អីដែលយើងធ្វើដំណើរឆ្ងាយយកបងប្អូនហើយមកដល់កន្លែងនេះមានរូបជាលក្ខណៈដំរីអីអញ្ចឹងណាបងប្អូនមើលទៅស្រស់ស្អាតមែនទែនមុនដំបូងខ្ញុំស្មានតែដំរីមែនទែនហើយក៏ឃើញមានបងប្អូនយើងគាត់លក់ច្រើនមែនទែនតាំងពីសម្លៀកបំពាក់ អាហ្នឹងគាត់លេងយឺកាពះពវៀនថ្លើមចាធម្មជាតិហ្នឹង ទៅនៅនឹងបងប្អូនជនជាតិដើមភាគតិចយើងគាត់លក់លក្ខណៈជាខ្មុំជាផ្សិតលីងជឺឬក៏ជាដំណាំផ្សេងផ្សេងដែលតាក់ទងជាមួយនឹងកសិករគាត់ដាំដោះដោយខ្លួនឯងផ្ទាល់បងប្អូនបើចេកនេះវិញធំធំល្អខ្លាំងណាស់អ្នកលក់នៅនឹងបងប្អូនភាគច្រើនគឺជាបងប្អូនជនជាតិដើមភាគតិចរបស់យើងនឹងឯងគាត់លក់ច្រើនប្រភេទមែនទែនបងប្អូនអើយលក្ខណៈថាជារបស់ព្រៃរបស់ស្រុកអីហ្នឹងគឺមានទាំងអស់ហ្មងហើយទំនងទិញខ្លាំងណាស់សំខាន់ជាងគេបើនិយាយពីអូយអូតិនស្រានេះវិញគឺធំធំហ្មងបងប្អូន បងប្អូននៅបឹងយក្សឡោមគេមានលក់បុកល្ហុងដែរតាហើយនេះគឺបរិយាកាសនៅខាងមុខបឹងយក្សឡោមបងប្អូនតោះទៅមើលបឹងយក្សឡោម ហើយនៅខាងមុខហ្នឹងបងប្អូនមានជណ្ដើរទៀតដើម្បីចោះទៅដល់បឹងយក្សឡោមប៉ុន្តែជណ្ដើរហ្នឹងគឺដើរអត់ហត់ទេដោយសារតែវាខ្លីហ្នឹងបងប្អូនអត់សូវជាវែងអីប្រហែលទេខ្ញុំចោះតែមួយផ្លេតហ្នឹងគឺដល់ហើយ អូអានេះភ្ញៀវអីបងអូភ្ញៀវហើយអត់ជូរអីបង អត់ជូរទេអូន អត់ទេសុំសុំមើលតិចសិនមកចកោប្រហែលចុះ អត់លក់គីឡូអូន 1គីឡូប្រហែលអូ1គីឡូ10000 បងប្អូនដោយសារតែខ្ញុំធ្លាប់តែហូបភ្ញៀវដែលមានសបកពណ៌លឿងដូចទុំមកដល់ពេលភ្ញៀវនេះរាងខៀវអញ្ចឹងខ្ញុំឆ្ងល់ខ្ញុំខ្លាចជូរអញ្ចឹងណាបងប្អូនប៉ុន្តែពេលហូបទៅបងប្អូនអើយជូរអែមឆ្ងាញ់មែនទែនហ្មងហើយនៅនឹងគេមានលក់មូនលក់តបែកនិយាយទៅលក្ខណៈថាជាផ្លែឈើបងប្អូនពេលដែលជួយទិញផ្លែឈើអីពួកគាត់រួចហើយយើងក៏មានកន្លែងមកថតរូបផ្សេងផ្សេងទៅតាក់ទងជាមួយនឹងបងប្អូនជនជាតិដើមភាគតិចមានទាំងពីម៉ូតផ្ទះរបស់បងប្អូនជនជាតិដើមភាគតិចដែលគេធ្វើដាក់តាំងលម្អនៅខាងមាត់ទឹកបឹងយក្សឡោមនឹងតែផ្ទាល់តែម្ដងបងប្អូនហើយសម្រាប់ម៉ូតផ្ទះរបស់បងប្អូនជនជាតិដើមភាគតិចរបៀបនេះគឺអត់សូវមានទេបងប្អូនអើយខ្ញុំទៅខេត្តរតនគិរីទៅតែឃើញនៅឲ្យមាត់ទឹកបឹងយក្សឡោមនឹងតែផ្ទាល់តែម្ដងពេលដែលខ្ញុំឃើញទឹកអញ្ចឹងបងប្អូនខ្ញុំដើរទៅមាត់ទឹកទៅឃើញទឹកឡើងថ្លាឡើងខៀវគួរឲ្យចង់ហក់លេងមែនទែនហ្មងបងប្អូនបន្តាហ៊ាននេះខ្លាចសើមហើយនេះវិញបងប្អូនអើយទស្សនភាពនៅខាងមុខហ្នឹងថ្ងៃមុនចូលឆ្នាំដែលខ្ញុំទៅហ្នឹងគឺមានមនុស្សទៅលេងច្រើនគ្រាន់បើដែរបឹងយក្សឡោមយើងអាចដើរលេងជុំវិញនឹងបានបងប្អូនប៉ុន្តែដែលឡែកថ្ងៃដែលខ្ញុំទៅហ្នឹងគឺអត់បានដើរលេងជុំវិញហ្នឹងទេដោយសារតែយើងប្រញាប់ធ្វើដំណើរឆ្ពោះទៅខាងខេត្តមណ្ឌលគិរីបន្តទៀតអញ្ចឹងហើយបានតែដើរលេងថតរូបនៅខាងមុខហ្នឹងបន្តិចស្រស់ស្រាយអីអញ្ចឹងណាបងប្អូនហើយមើលដើមឈើព័ទ្ធជុំវិញអូយច្រើនខ្លាំងណាស់ដោយសារតែការខ្ញុំនៅទុយទុយធ្លាប់តែស្ដាប់រឿងដំណាលតតគ្នានៅក្នុងសភៅដែលគេថាបឹងយក្សឡោមគឺកាត់ឡើងដោយសារតែយក្សបាត់កូនស្រីហើយយក្សមកដកដើមឈើដកអីរកកូនស្រីអីអញ្ចឹងណាបងប្អូនដល់ពេលអញ្ចឹងមកដល់ហ្នឹងចេះតែសម័យសម័យនៅឃើញតែយក្សអីចឹងទៅបងប្អូនអារម្មណ៍នៅតែអញ្ចឹងណា។